ថ្មសូមចេញយកជាវីដេអូឃ្លីបអប់រំមួយទៀតតទៅទៅនឹងចេញជាអ្នកខដែលជាចេញជាអ្នកមេថ្មភាពដាក់ថាខ9យ៉ាងគួរយល់ដឹងខទី1ឃើញអ្នកដតីល្អខ្លះផងខទី2ឃើញគុណគេផងកុំលុបគុណគេមនុស្សខ្លះពេលមានទុកពឹងឲ្យគេជួយដល់ពេលខ្លួនឯងផុតទុកព្រួយផុតទុកភ័យហើយបែរជាលុបគុណគេអស់រលីងគ្មានសល់ទៅវិញខទី3ឃើញកំហុសខ្លួនឯងផងកុំឃើញតែកំហុសគេច្រើនពេកខទី4ឃើញល្អថាល្អឃើញគេល្អគេជាអ្នកមានគុណធ្លាប់ជួយខ្លួនគួរពោលសរសើរគុណគេទាំងនៅក្នុងទីកំបាំងមុខនិងនៅក្នុងទីក្រោយខ្នងណាញាតិញោមនៅក្នុងទីចំពោះមុខនិងក្នុងទីក្រោយខ្នងនឹងប្រកាសគុណគេទៅនិយាយល្អពីគេខ្លះទៅវាមិនអស់លុយទេហើយវាក៏ធ្វើឲ្យយើងនឹងឯងមានសេចក្តីសុខមានសេចក្តីល្អនៅក្នុងខ្លួនដែរវាមិនអន់អីទេមានតែធ្វើឲ្យអ្នកដតីនឹងគេសរសើរថាយើងជាមនុស្សចេះប្រកាសគុណដឹងគុណអ្នកដតីទី5ឃើញខុសថាខុសកុំនិយាយការពៀនិយាយការពិតណាតែសូមកុំនិយាយប្រាប់កំហុសឲ្យគេកែកំហុសក្នុងន័យដើម្បីជន់ពលិចក្តិចត្រួយអីយើងសូមនិយាយប្រាប់គេឲ្យគេកែកំហុសក្នុងន័យមេត្តាចិត្តដោយសេចក្តីស្រឡាញ់មិនមែនក្នុងន័យជន់ពលិចក្តិចត្រួយទី6ឃើញពិតថាពិតកុំបំភ្លើសទី7ឃើញត្រូវថាត្រូវហើយទី9នឹងឃើញទាំងអស់ពុំស្មើនឹងឃើញព្រះធម៌ឡើយឃើញទាំងអស់ពុំស្មើនឹងការយល់ឃើញធម៌ហើយគោរពប្រតិបត្តិតាមឡើយសូមអរប្រគុណនិងសូមអរគុណ